មើលទាហ្នឹងធំល្អនេះអាំងទៅពេញខ្លាញ់ឆ្ងាញ់ហ្មងតែយើងចាប់ដាំដល់ទៀតដែរអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយនាងខ្ញុំនៅវីដេអូថ្មីមួយទៀតហើយថ្ងៃនេះគឺយើងមកនេះយើងមានទាយកមកអាំងមើលទៅទាយើងតំណងហ្នឹងសាច់ច្រើនហើយឡើងធាត់ហ្មងមើលទៅគឺតំណងឆ្ងាញ់ហ្មងដែរយើងយកមកអាំងអញ្ចឹងទៅគឺវាតំណងមែនតែនឃើញទេឥឡូវនេះទារបស់យើងវាចាប់ដើមប៉ោងស្បែកឡើងកលាតែអញ្ចឹងយើងចូលដើមលាបពណ៌វាតិចទៅដើម្បីឲ្យទានឹងវាកាន់តែស្អាតអញ្ចឹងហើយវាមើលទៅវាឡើងក្រហមតំណងឆ្ងាញ់អញ្ចឹងណានេះគ្រឿងក្នុងរបស់យើងគ្រឿងក្នុងនោះឥឡូវខ្ញុំដោតវាដើម្បីយកវាទៅអាំងជាមួយនឹងទារបស់យើងនេះគឺជាទឹកគ្រឿងរបស់យើងសម្រាប់លាបទាឃើញទេសម្រាប់លាបវាឲ្យឈ្ងុយព្រោះយើងដាក់គ្រឿងនោះនឹងវាផ្អែមប្រៃល្មមហីហើយយកទៅលាបលើទាឥឡូវទាយើងឆ្អិននេះឃើញឡើងក្រៀមល្អមែនតើនេះឡើងឈ្ងុយហ្មងណាតំណងហ៎ទៅគួយតំណងឆ្ងាញ់មែនតើនឡើងក្រៀមល្អមែនតើនឃើញនេះទាយើងឡើងតំណងមែនតើនហ្មងគាត់ទៅកាត់មកឡើងក្លិនឡើងឈ្ងុយមកហ្មងណាណងហ៎មើលនេះសាច់ទាខ្ញុំជៀបបានមិញឆ្ងាញ់មួយទៅខ្លួនគាត់ប្រែផ្អែមហ្មងមកមានហាសាតអីណាគឺឆ្ងាញ់ហ្មងគឺឡើងឈ្ងុយអីស្លាបផុយអមតែនឆ្ងាញ់
À, lời ni mê hiện là ngợt tới hay có hiện nhặt tới lữ ở cây nhâm mọi dân có hồi hòa đây chân bye bye nhé từng ốc nia complete to subscribe channel phong bye bye.